យន្ត uhm ហោះថ uh, ្មីមួយដែលអាចបំផ្ទុះក្របបែកបើបំងកាយថ្មីរបស់ចិន។បាទជាផតាំងដែលបង្ហាញថាប ಪರಿ វត្តបច្ចេកវិទ្យាសតវតីទី21នេះនឹងត្រូវផ្ដោតទៅលើចិនគឺមិនមែនសហរដ្ឋអាមេរិកទេ។ហើយនេះគឺជាការអឺលើកឡើងបាទរបស់សាពលឌីមៀន SBMN អញ្ចឹងយើងជម្រាបទាំងអស់គ្នាណាបាទ ខ្ញុំមិនឃើញច្រើនណាបងប្អូនយើងដែលបានឃើញពលរដ្ឋមានអ៊ីចឹងបាទគឺមានការខមមិននៅពីអសុរុជាច្រើនបាទហើយក្នុងនាមយើងជាអ្នកសារពលរដ្ឋគ្រាន់តែជាផ្ដោតទាញចំណីអារម្មណ៍លោកនាងឲ្យផ្ដោតទៅលើអ្វីមួយណាបាទពេលក្រោយយើងពិបាកដែរបាទអញ្ចឹងយើងខ្ញុំបាទអត្ថាធិប្បាយឲ្យបងប្អូនអាចទស្សនានៅវីដេអូឬក៏រូបភាពនៅសាភវិឌ្ឍរបស់ចិនហាង បាទលើផ្លែអាការៈនេះសម្រាប់ការទម្លាក់គ្រាប់បាយបានដោយអាមេរិកដែរឬក៏យ៉ាងដែរបាទនៅពេលដែលប្រទេសចិនត្រៀមរៀបចំដាក់ដំណើរការយន្តហោះបំពុះគ្រាប់បាយបំបញ្កាយដែលជាយុទ្ធសាស្ត្រថ្មីរបស់ខ្លួននៅយុគសម័យនៃគុណសម្បត្តិរបស់សារដ្ឋអាមេរិកនៅក្នុងគ្រឿងបរិការយោធានឹងត្រូវបច្ចប់អញ្ចឹងប្រទេសចិនបានគិតខំណាស់បတ်គម្រិតខាងបច្ចេកាវិទ្យាជាមួយសារដ្ឋអាមេរិកហើយកំពុងត្រៀមខ្លួនឈពោះទៅមុខបាទរបាយការណ៍ដែលចុះផ្សាយគឺកាសែត China Morning Post ថ្មីថ្មីនេះបាទ កាលពីឆ្នាំមុនក៏បានលើកឡើងដែរថាយុធាចិននឹងត្រូវដាក់បង្ហាញខ្លួនជាផ្លូវការនៅយន្តហោះបំទុះក្របៃមួយដែលមានឈ្មោះថាសៀន H20 នេះបាទដែលលោកនាងឃើញឃើញណានៅឯស៊ូហៃបាទសម្រាប់ការតាំងពីពោអែស៊ូនៅខែវិច្ឆិកាឆ្នាំ2020ក៏ប៉ុន្តែកាលនោះគឺលោកចៃយ៉ាដាក់កើទេទោះ COVID-19 ផងហើយដើម្បីកិត្តពីការធ្វើដំណើរគុណភាពនៃប្រតិការនឹងផងហើយដើម្បីសុខសុខសវត្ថិភាពនៃភ្នួរជាជួមអញ្ចឹងទៅបាទបាទមិន អ <laughs> uh, ើថ uh, uh, <laughs> ាដាក់បានងាយព្រោះថាពេលហ្នឹងខែវិច្ឆិកាឆ្នាំ2020ហ្នឹងផ្ទុះខ្លាំងហើយនេះបាទផ្ទុះពេញផ្ទុះហើយបាទកូវីដ19រាជដាក់ពិភពលោកហើយបាទបាទព្រោះវិជឹងមួយឆ្នាំតែទោះបីជាយ៉ាងណាក៏ដោយការពិតដែលថាអរិភាពនៃយន្តហោះទម្លាក់ក្របបែករបស់ចិនបំងកាយសៀនអេ20នេះបាទនឹងដំណាក់កាលអភិវឌ្ឍជឿនលឿនរបស់វាត្រូវបានបង្គំផ្សាយបាទដែលជាឯកសារកំណត់ត្រាយូរវែងហើយនៅហុងកុងនោះបាទដែលចេញផ្សាយគឺអឺ ដើម្បីតំណងជាสนិទ្ធជាមួយរដ្ឋាភិបាលប្រជាជនកម្ពុជាផ្ដាល់នូវភាពជឿជាក់លើរឿងរ៉ាវនេះបាទហើយបើទោះបីជាខ្វះការបង្ហាញនៅរៀងកាយពិតវកតក៏ដោយឥឡូវនេះបាទត្រូវបានគេយកមកពិចារណាទៀតហើយនៅពេលដែលការវិតម្លៃប្របាយកាសាបរិមានโลกខាងលិចនេះពេលថ្មីថ្មីនេះដែលបង្ហាញថា CNH 20យន្តហបបង្កាយចិននេះអាចត្រៀមខ្លួនសម្រាប់ការដាក់ពង្រាយប្រតិបត្តិការរយៈពេល5ឆ្នាំមុនការជាក បាទពីមុនរបស់ក្រសួងការពាជិះតម្រេចដល់ក្នុងឆ្នាំ2018ហើយគេបានកោះសំកល់ថាអញ្ចេះបាទថាប្រទេសចិននឹងគឺកំពុងតែអភិវឌ្ឍយន្តហោះបំទុក្របបៃបំពុងកាយជាយុទ្ធសាស្ត្ររយៈចម្ងាយឆ្ងាយដែលមានសមត្ថភាពបញ្ជូននៅក្បាលក្របនុយក្លេអែរទៀតបាទដែលអាចដំណើរការរយៈពេល10ឆ្នាំខាងមុខនេះការរំពឹងទុកពីររូបរាងនិងចិត្តបដិលនៃសៀនអេង20ត្របានពន្លឿនដោយការបោះពំផ្សាយក្នុងរូបភាពជាច្រើន បានបកើនដោយកុំព្យូទ័រនិងទូសណារប டை អាវុធទំនើបរបស់ចិនដែលគ្រប់គ្រងដោយសារជីវកម្មការពាជាតិចិនគឺ Nafs Industrial Group និង Norinco ប្រព័ន្ធផ្គត់ផ្គង់ចិនបានចរចាចោលការជេប្រម៉ាត់ X20 Tha បរិមាណខ្លាំងខ្លាយដោយប្រកាសថារដ្ឋាភិបាលនិងមិនដែលប្រោទូសណារប டை កិច្ចការយោធាដូចជាអាវុធទំនើបទំនើបដើម្បីបង្ហាញពីការរៀបចំផ្នែកយោធាណាទេដែលស្រាស់សំខាន់ដូចជាក្របបែកបាទ X20 ទេ បាទយន្តហោះទ្រង់ទ្រាយក្របបៃអេ20នេះទេហើយតើទន្ទឹងបัญហានេះដែរយោធាចិនបានផ្ដោតតម្រុយដែលគួរឲ្យចង់ដឹងអំពីអស្ថិរភាពនឹងការកំណត់រជ្ជនាសម្ព័ន្ធអេ20នៅក្នុងវីដេអូថ្មីថ្មីនេះយន្តហោះមកផ្ទុះក្របបៃបំផាំងកាយពិតជាមានមែនហើយប្រសិនបើរបាយការណ៍អំពីសមត្ថភាពរបស់វាត្រឹមត្រូវវាបកើបានជាការផ្លាស់ប្ដូរហ្គេមមួយចំពោះអំណាចយោធាអាមេរិកនៅប៉ាស៊ីហ្វិកហើយ បាទចឹងគឺគេហៅថាដូចគេហៅថាដូចគេប្រៀបបានថាឥឡូវអាមេរិកមានគេហៅថា B2 បាទ B2 របស់អាមេរិកនេះលោកអូគឺសាពើវុនមហាអស្ចារលើលោកហីបាទបាទឥឡូវនេះចិនមានដូចដែរនងបាទបាទសៀន A20 រូបរាងត្រដំទៅសងគ្នាណាបាទគណៈពេលដែលរូបរាងយិនហោបំបង់កាយចំនួនចិនបាទ B2 បានចែងនេះអ្នកវិភាកាពីជាតិលោកខាងលិចបាទថាយ៉ាងម៉េចគឺគេថាមានការប្រៀបប្រសំថាវាអាចសម្រាប់ហេតផុលខុសគ្នា យន្តហោះបំពោះក្របបៃបំពោះក្របបៃអាចផ្ដាល់ជម្រើសដល់ប្រទេសចិននៅពេលនិយាយដល់គោដៅវិប្រហារចម្ងាយប្រតិបត្តិការគឺ5000ម៉ាយហើយការពើតគឺក្លាំងអាវុធមីស៊ីលរយៈចម្ងាយមធ្យមរបស់ចិននាពេលបច្ចុប្បន្ននេះផ្ដាល់ក្នុងការឈានដល់កម្រិតដោយគ្នាជាមួយនឹងការធានានិងការបំផ្លាញបាទផលប៉ះពាល់ពិតនៃយន្តហោះបំពោះក្របបៃបំពោះក្របបៃ A20 របស់ចិនគឺពិតជាខ្លាំងមែនទែន ដូចនេះចិនអាចរៀបចំសារលបងផលិតផងនិងអាចរកកន្លែងបំផ្ទុះក្របបៃលំដាប់ពិភពលោកផងដែលរំពឹងថានឹងត្រូវដឹងពីសមត្ថភាពរបស់ខ្លួននឹងអវ័យដែលត្រូវបំផ្ទុះបាទក្របបៃយុទ្ធសាសអាមេរិកចំនួនក្រៅ B21 Raider នោះបាទខ្ញុំបាទទៀងចំណាប់អារម្មណ៍បន្តិចព្រោះថាអញ្ចេះបាទយុនហោះ បាទបំបញ្กาย CN-20 នេះគឺវាដឹកតំណឹង B2 បាទបាទមានសមត្ថភាពរបស់លោកខាងលើហ្នឹងគឺអាចសម្កាំងអាចបន្លំពណ៌ទៅទាំងដំណពពកបាទអាចគេចផុតពីប្រព័ន្ធរ៉ាដានិងពំគ្រប់ក្បាលក្រមនុយក្លេអ៊ែបាទទៅទម្លាក់បាននៅគោលដៅណាមួយទៀតបាទឥឡូវនេះគឺចិនបានប្រគល់ប្រជែងនៅសាភីវឌ្ឍផ្នែកយោធានេះហើយដែលធ្វើឲ្យ មានការចាប់អារម្មណ៍ប្រហែលថ្ងៃនេះបាទនេះគឺជារឿងមួយដែលអស្ចារ្យបាទទាំងវិស័យយោធាបាទទំនើបទំនើបហើយការកសាងยานទីលំហអវកាសនោះចឹងក៏តាមបានទៀតបាទបាទវាជារឿងមួយដែលមិនមែនធម្មតាទេប៉ុន្តែអញ្ចេះបាទខ្ញុំបាទសូមបើកពងកញ្ចក់បន្តិចបាទ បាទវងកចតនឹងចង់និយាយថាមានកតាជាច្រើនដែលធ្វើឲ្យសេរ៉ូអាមេរិកដូចភ្លេចខ្លួនបាទពីបច្ចេកាយកាវិជាយោធារបស់ចិនទំនើបទំនើបនេះពេលខ្លះវក់ធ្វើសង្គ្រាមបាទបាទវក់ធ្វើសង្គ្រាមទៅចិនអត់ទេបាទគឺគិតតែកសាងបាទនៅគេហៅថាអឺលំនឹងសេដ្ឋកិច្ចបាទបាទអត់ឲ្យធមធុយមានតែរីកចម្រើនហើយមួយទៀតនឹងបាទ អាយថាកសាងពីវិស័យការពាជាតិរបស់គេនេះបាទគឺយើងឃើញបើដំណើដំណើមណាបាទបាទដំណើមមេណាបាទដោយក្ធាយើងមើលទៅទៅសរដ្ឋអាមេរិកគឺមានណាប្រភេទនេះ B2 ហើយនិង F35 មិនធម្មតាទេស្ដាប់តាយន្តហោះអហោះលឿនជាងសម្លេងណាបាទបាទហើយមានអនុភាពខ្លាំងណាបាទតែអ៊ីស្រាអែលក៏ទិញដែរបាទទិញផងជំនួយផងឲ្យផងបាទបាទមួយគ្រឿងវា ជាង100លៀនប th ៉ e, şey ុន្តែកាលពីឆ្នាំ2018ហ្នឹងលក់ជាង80លៀនហើយមិនមែនចេះថាប្រទេសមួយមួយទៅទិញបានទេលោកលនាងតើតែសម្ព័ន្ធមិត្តឬក៏ប្រទេសហ្នឹងដែលយើងឃើញថាធ្លាប់ទិញសិពាវត្តរបស់អាមេរិកបាទដោយទូគីថ្មីថ្មីនេះធ្លាប់ទិញ F35 ហ្នឹងបាទបាទដល់ពេលឥឡូវសុំទិញថែមទៀតអត់លក់ទេបាទបាទដល់លក់មិនព្រោះថាបាទទៅលួចទិញប្រព័ន្ធការពារដានកាស2 អឺរុស៊ីវិញបាទបាទហើយចុះបើអ្នកឯងទិញរុស៊ីហើយមកទិញខ្ញុំទៀតមិនត្រូវដូចទិញទៅព្រៀបធៀបពីកាគុណអនុភាពឬក៏រៀនសូត្រលួចចម្លងឬក៏យើងអាចឃើញថាយករូបមន្តណាអញ្ចឹងបានគេខ្លាចប្រទេសចិនកន្លែងហ្នឹងពីចិនគឺប្រទេសមហាអំណាចដែលមានការរៀបចំរាល់វិស័យយោធាបាទក៏ការបកកោតសពាអាវុធទំនើបទំនើបហ្នឹងភីចិនចិនហ្នឹងចែកតៃចោតថាលួចរូបមន្ត បាទបាទហ្នឹងហើយហើយយល់យ៉ាងម៉េចដែរបាទដល់ពេលឃើញសភាវត្តបោះចិនចាហេឥឡូវនេះចិនគេជឿនលឿនណាបងប្អូនប្រិយមិត្តអ្នកស្ដាប់មករយៈកាលចុងក្រោយនេះបាទទាំងវិស័យបាទប្រកួតប្រជែងផ្នែកលឺអាកាសហើយមិនដែរលោកលោកឆៃយ៉ាបាទគឺមន្ត្រីយោធាចិនបានបាទថាគំឺមើស្រាលបាទអនុភាពឬក៏អឺប្រសិទ្ធភាពបាទគឺអឺយើងហោះបំងកាយស៊ីនអេ20នេះបាទគំឺមើស្រាលឫសោះណាបាទ ថ្ងៃទៅចិននេះគាត់ធ្វើទំនើបកម្មវិស័យសេដ្ឋកិច្ចនេះដោយចិនមើលឃើញថាឲ្យតែមានលុយធ្វើអីបានសោះបែបយ៉ាងទាំងអស់បាទបាទនេះរឿងពុតឡូកាមេរុនបាទបាទបាទឲ្យតែមានលុយប្រទេសណាក៏ដោយឲ្យតែមានលុយបើថាអត់លុយធ្វើអីក៏មិនចេញទេត្រូវបាទការពុតបាទឥឡូវយើងមិនបាច់ចាំនិយាយទៅរឿងដល់ការដឹកនាំបើតានិយាយក្នុងក្រមគ្រូសាទូចតើអត់លុយក៏ធ្វើអីមិនចេញទេបងនោះបាទ ចឹងចិនគាត់ធ្វើទំនើបកម្មរឿងសេដ្ឋកិច្ចនេះបាទចិនមហាអំណាចនៅអាស៊ីនេះហើយបាទវិស័យសេដ្ឋកិច្ចដូច្នោះបាទគាត់ចិនដើរមហាអំណាចសេដ្ឋកិច្ចបានជោគជ័យហើយចិនចង់ធ្វើអីក៏បានបាទនិយាយរួមទៅទូរទស្សនិកជនខ្ញុំបាទសូមបន្ថែមបន្តិចព្រោះថាចំណាប់អារម្មណ៍សម្រាប់អ្នកដែលសង្កេតឃើញថាទោះបីជាយ៉ាងណាក៏ដោយប្រទេសចិនហ្នឹងណាមិនដែលធំធොយទេបាទគឺតែងតែបោះចជំហានទៅមុខដើម្បីបង្កើនលម្អឿនធ្វើទំនើបកម្ម ចាប់តាំងពីឆ្នាំ2000មកអញ្ចឹងបន្ត2021នេះចិនគឺអព្ភវឌ្ឍខ្លាំងមែនទែនបាទសពាវឌ្ឍយោធាបែបទំនើបទំនើបទាំងផ្លូវទឹកបាទផ្លូវអាកាសអញ្ចឹងយើងឃើញហើយបាទតែសរដ្ឋអាមេរិកវិញតែងតែធ្វើប្រតិបត្តិការដើម្បីទားកងទ័ពខ្លួនបាទចិនតែមានគុណសម្បត្តិឬក៏គុណវិបត្តិនោះគឺខ្ពស់ជាងគូប្រជែងបាទបាទខ្ពស់ជាងគូប្រជែងបាទអញ្ចឹងសរដ្ឋអាមេរិកឥឡូវហ្នឹងគឺចាប់ផ្ដើមគែតដែរ បាទបាទទីអត់លេងសើចទេឃើញថាសាភ ীয় វត្តពិភពលោកប្រទេសថ្មីចំនួនដូចកសាងដោយចង់ដល់ឯងហីបាទហីចង់និយាយថាព្រិលិតអីមិនព្រិលិតទៅលោកខាំរិនបាត់កុំវាយគ្នាសោះបាទនេះឲ្យរឿងល្អមែនទេណាបាទ ਦਵਾਈ គ្នានេះឯងនេះអត់ដឹងខ្យល់អីហ្នឹងរងគ្រោះដែរគ្រាមលោកមួយមួយមិនធម្មតាណាលោកតែទោះស្ដីប្រទេសមហាអំណាចផ្សេងផ្សេងឬក៏យើងឃើញហើយបាទច្រើនតែលើកចំណុចមួយថាបើសិនជាសពាអាវុធឬក៏យើងបណ្អភិវឌ្ឍកម្មវិធីនុយក្លេអ៊ែរតិចប្រទេសយើងគេនឹងកំតិចនៅថ្ងៃណាមួយបាទបាទអាកន្លែងហ្នឹងហ្នឹងហើយដូចគុលឡោមកលោកគីមចុងអ៊ុនហ្នឹងបាទគីមចុងផ្ដំតាមពីតាំងពីតាតាំងពីពុកបាទ តាំងពី கிம் ចុងអ៊ិលផ្ដើមមកកូន கிம் ចុងអ៊ុនបាទទ្រឹស្ដីកូរ៉េកំជើងកើតអញ្ចឹងបាទអារ៉ងក៏ប្រើទ្រឹស្ដីនឹងដែរឥឡូវមាន6ទេនៅលើโลกដល់ឡอตមានឆ្លងโควิด19បាទសង្កត់ជ្រាបបាទណាអញ្ចឹងយើងឃើញប្លាយដែរនៅកូរ៉េអញ្ជើញបាទអញ្ចឹងចាំមើលសងំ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 ចេញមកដាំងអាវុធថ្មីមួយទៀតហើយបាទបាទនិយាយទៅ கிம் ចុងអ៊ុនគាត់ធ្វើអីជួយចាត់ឲ្យពិភពលោកចាប់អារម្មណ៍គាត់ ស្ងាត់មករយៈអញ្ចឹងទៅវាចេញមកប្លែកមួយឃើញណាបាទបាទអញ្ចឹងរឿងត្រឡប់មកចិននេះវិញបងប្អូនប្រិយមិត្តអ្នកស្ដាប់យើងឃើញថាយន្តហោះនេះបើនិយាយពីរូបរាងវាស្រដៀងទៅនឹងបោះសាររ៉អាមេរិកដែរដែលគេហៅថា F35 ហ្នឹងណាបាទបាទ FF នេះទៅគោល F បោះសាររ៉អាមេរិកចូលចូលធាយាបហ៎ F35 គឺផ្សេងប្រភេទមួយទៀតនេះ B2 គេហៅ B ហើយលេខ2អានេះអឺ អានេះបោះចិនដែរគេិិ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  អូអាពតបាទគឺជនណអាពតហ្នឹងគឺលុនណុលតសុំអាមរិកយកយន្តហោះអា B52 បាទ B52 B52 បាទ B52 នេះបើនិយាយតែឃើញហោះឆ្វែលហ្នឹងគឺភ័យហ្នឹងបាទ B52 នេះបងប្អូនលក្ខណៈពិសេសរបស់វាគឺវាអាចຕົកបាទគ្រាប់បានរອບសាប់តោនបាទដោយតម្លាក់គ្រាប់បែកបារម៉ាណូបាទទៅលើទីក្រុងហ៊ីរ៉ូស៊ីម៉ាហ្នឹងហើយអញ្ចឹងវា អនុភិយរបស់វាវាហោះបាទវាຕົកក្របបែករອບសាប់តោនប្រភេទក្របបែកយកធំធំណាបាទវាដឹកបានអញ្ចឹងបើក្រៅពីនឹងវាដឹកมันបានទៅពូគធ្ងន់ពេកណាបាទបាទអញ្ចឹងហើយនិយាយទៅដូចនៅលើពិភពโลกទម្លាក់ក្របទៅមិនបានប្រើម៉ានមួយក្របពីរក្របនៅជប៉ុនណាបាទក្រៅពីនោះមកមានដែលទម្លាក់ណាលោកខែមរិនបាទបាទបានផលិតទុកទេបាទ ព uh, ីរគ្រាប់ហ្នឹងឯងដែលធ្វើឲ្យអាមេរិកឈានមកគេគឺបច្ចេកាការវិជាយោធាទំនើបលេខ1បាទបាទឃើញពីអនុភិបភាសាតែងចេះលោកឆៃយ៉ាខ្ញុំអាចថាបើតាមប្រវត្តិណាសង្គ្រាមលោកលើកទី2ហ្នឹងជប៉ុនត់ចោះចាញ់ទេបាទបាទហើយជំនាន់នោះបាទប្រធានាធិបតីសារដ្ឋអាមេរិកហ្នឹងគឺបានបញ្ជាប្រជុំឲ្យគិតថានៅប្រសិទ្ធភាពគេនោះថាបើសិនជាមិនបញ្ឈប់សង្គ្រាមជាមួយជប៉ុនទេប្រើកម្លាំងតប ប្រយុទ្ធនឹងគឺរាប់មើលអ្នកដឹកបាត់បងជីវិតបាទអញ្ចឹងក៏អនុម័តបាទបោះឆ្នោតគាំទ្រឲ្យទម្លាក់បាទទម្លាក់នឹងស៊ីពេលតែប្រមាណម៉ោងទេបាទ B52 ដែលទម្លាក់បាទកឡងមកបាទណាស់ឲ្យធ្លាប់ចល័តខ្លួននេះល្បីបងប្អូនប្រិយមិត្តអ្នកស្ដាប់បន្តមកទល់ពេលនេះយើងឃើញថាសាររដ្ឋអាមេរិកនឹងគេទំនើបប្រកម្មដល់បាទយន្តហោះធំធំផ្សេងផ្សេងទៀតច្រើនទៀតបាទមិនមែនសម្កាំងដល់បើគេຕົកតប៉ណ្ណឹងទេគេវិវត្តរហូតណា បាទដោយឡែកនេះចិននេះគេវិវត្តដែរឥឡូវគេជោគជ័យលើវិស័យបាទយន្តហោះទម្លាក់ក្របបាយផ្ទុយក្របបាយឯហ្នឹងក៏ជោគជ័យរបស់គេដែរអញ្ចឹងយើងឃើញថាចិនក៏ដូចជាបណ្ដាប្រទេសមួយចំនួននៅលើពិភពលោកបាទពងបច្ចេកាញនេះរឿងមហាអំណាចនឹងច្រើនប្រទេសបាទបាទបាទអញ្ចឹងការបច្ចេកាញមហាអំណាចច្រើនប្រទេសនេះវាផ្ទុយទៅវិញវាជាការកម្រាមកំហែងផ្នែកសន្តិសុខពិភពលោកទៅវិញទេ បាទខណៈគ្របទំនើបទំនើបមួយចំនួនបាទត្រូវបានផលិតបាទទួយ៉ាងដោយថ្មីថ្មីនឹងអញ្ចឹងបាទសាររដ្ឋអាមេរិកបានផ្ដាល់បច្ច័យកាវិជាបច្ច័យកាទេសគ្រប់ត្រួតទៅដល់អ៊ីសរ៉ាអែលរហូតដល់ប៉ាឡេស្ទីនហាម៉ាស់បាញ់រកកើតចូលអ៊ីសរ៉ាអែលរាប់ពាន់គ្រាប់ត្រូវបានប្រព័ន្ធរ៉ាដានេះគឺចាប់បានស្ទើរតែ90%ទៅហើយដែលយើងបញ្ជាក់ថា មានអាវុធទំនើបដល់ថ្នាក់បាញ់ហើយមានមកចាប់បាញ់កំទេចបានទៀតបាទឃើញទេបាទអញ្ចឹងអានេះវាជាជាបັດពិសោធន៍មួយដែល2021ដែលពិភពលោកយល់ថាអាវុធប៉ុណ្ណឹងគេផលិតបានចុះរឿងអីដែលគេចំណាយលុយរាប់រយពាន់លានដុល្លារបំរើឲ្យវិស័យអាកាសរបស់គេរឿងអីដែលគេធ្វើមិនបានបាទបានអញ្ចឹង ការផលិតអាវុធប្រកួតប្រជែងកាន់តែខ្លាំងក្លាការគម្រាមកំហែងសន្តិសុខពិភពលោកក៏កាន់តែកើនមានច្រើនដែរ WiChem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជា Food Panda ដឹកជញ្ជូនលើពីអាហារ Ultra Vitamin C ជួយពង្រឹងប្រព័ន្ធភាពស៊ាំនៃរាងកាយឲ្យរឹងមាំ